ញាតិញោមកូនចៅទាំងអស់បានហ៊ានធ្វើបុណ្យតិចតិចបដើបដើតាំងពីក្មេងទៅបុណ្យហ្នឹងដូចយើងព្រោះព្រមផ្កាពេលព្រលឹមឡើងអញ្ចឹងណាអសាស្រួយសាដាក់ជីក៏បានផលផ្លែផ្កាល្អហើយជីវិតយើងហ្នឹងអញ្ចឹងណាតែពេលយើងខ្សត់បុណ្យរៀងក្រៀមរអីមិនសូវឡើងធ្វើការអីមិនសូវបានសម្រេចទេបើអ្នកដែលមានបុណ្យចាស់ច្រើននៅក្នុងធម៌លោកហៅពុពេចកតបញ្ញតាធ្វើបុណ្យច្រើនពីមុនមកកើតមកមានគេស្រឡាញ់គេជួយចិត្តគេថែសារគេទំនុកបំរុងខុសដូចថាដាច់ពីគេហ្មងណាអ្នកមានបុណ្យហ្នឹងដូចព្រះសម្មាសម្ពុទ្ធអីជាដើមមនុស្សទេវតាគោរពថ្វាយបង្គំនឹងប៉ិនមានបុណ្យចាស់ផងមានបុណ្យថ្មីផងបុណ្យចាស់យើងធ្លាប់ធ្វើទៀនចាំម៉ែចាំឪចិត្តសង្គ្រោះអនុគ្រោះលះកំណាញ់ធ្វើឲ្យដូចថាផ្ដល់សេចក្តីសុខដល់អ្នកដតីអញ្ចឹងណាទឹកចិត្តល្អហ្នឹងជាបុណ្យណាឬក៏ថាធ្វើបុណ្យឡើងថ្នាក់បន្តិចទៅផុតពីធ្វើទៀនហ្នឹងមកថាអសលមកឯអញរស់នៅកុំឲ្យមានពៀរវេរាឯអញសមាទានសិលឈប់សម្លាប់ឈប់លួចឈប់ប្រព្រឹត្តខុសក្នុងប្រពន្ធកូនអ្នកដតីអីហើយដូចថារស់នៅកុំឲ្យមានកម្មពៀយើងនិយាយភាសាសាមញ្ញអញ្ចឹងណាយើងអត់បានធ្វើឲ្យអ្នកដតីក្តៅក្រហាយអញ្ចឹងយើងមានសាលមួយទៀតអាហ្នឹងបានបុណ្យអានិសង្ឃច្រើនជាងការធ្វើទាននឹងទៅទៀតអញ្ចឹងយើងចម្រើនបុណ្យកសលនឹងរឿយរឿយធ្វើឲ្យចិត្តនឹងមិនសូវជាសៅហ្មងវាអត់សូវមានណាកិលេសហ្នឹងវាមកនៅក្នុងចិត្តមួយយើងព្រោះចិត្តរបស់យើងនេះបើមានបាបបុណ្យអត់នៅជាមួយឧទាហរណ៍ថាខឹងគេអញ្ចឹងបុណ្យរត់ចោលយើងអស់ហើយតូចចិត្តអីអញ្ចឹងកូនកូនក្មួយណាចូលចិត្តងងឹតងក់តូចចិត្តអន់ចិត្តអីពេលអន់ចិត្តតូចចិត្តហ្នឹងបុណ្យរត់ចោលហើយអត់នៅឯហើយបើចេះធ្វើចិត្តឲ្យល្អមិនសូវជាប្រកាន់ខឹងស្អប់ទេអានឹងបន់មកនៅមួយយើងវិញបាបវាចេញទៅអញ្ចឹងណាហើយបើអ្នកណាចេះរៀបចំចិត្តគំនិតអញ្ចឹងណាសុខអត់ត្រូវកើតទុកទេហើយដោយសារមានបញ្ញាដោយថាឃើញថាគេមានគេបានអានឹងបន់របស់គេយើងបន់យើងមានប៉ុណ្ណឹងយើងបានប៉ុណ្ណឹងយើងមិនបាច់មានចិត្តអីហ្នឹងមិនមានចិត្តអីមិនមានចិត្តច្នៃអីទេហុយច្នៃទៅសួរបានមកអីរបស់ហ្នឹងអត់ក្នុងពិតបានអីបានបាបអញ្ចឹងណាមួម៉ៅតូចចិត្តដូចថាមិនសុបាយអញ្ចឹងតែអញ្ចឹងយើងហ៊ានធ្វើចិត្តឲ្យតលាយឲ្យស្រាលអាហ្នឹងទើបបានចម្រើនអនុមោទនា